បាទ channel មរមក៏សូមគោរពលំអោនកាយជំរាបសួរពុកម៉ែទាំងក្នុងនិងក្រៅប្រទេសបាទហើយថ្ងៃនេះជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាបាទហើយព័ត៌មានថ្ងៃនេះគឺមានរឿងអ្វីទៅសុកសុកប៉ែនចម្រុងកំពុងត្រៀមកោសក់សាងភ្នោះនៅស្រុកកំណើតបាទហើយមិនដឹងថាគាត់មានរឿងអីទេបាទគាត់ទៅស្រុកកំណើតដើម្បីត្រៀមកោសក់សាងភ្នោះបាទចង់ដឹងតើព័ត៌មាននោះយ៉ាងណាក៏សូមតាមដានមួយខ្ញុំទាំងអស់គ្នាបាទនេះគឺរូបលោកប៉ែនចម្រុងបាទបាទពិធីករនឹងជាតារាសម្ដែងដ៏ល្បីប៉ែនចម្រុងកំពុងត្រៀមខ្លួនកោសក់បួសជាសង្ឃនៅឯស្រុកកំណើតរបស់លោកនៅខេត្តបាត់ដំបងធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងមានចម្ងល់យ៉ាងខ្លាំងថាតើនៅសុកសុកតារារូបសង្ហាម្នាក់នេះសាងភ្នោះដោយសារអ្វីបាទនេះរូបគាត់ក្នុងរឿងនេះមានមនុស្សជាច្រើនបានសន្និដ្ឋានខុសៗគ្នាដោយសារមានអ្នកខ្លះថាការចង់ទៅបួសរបស់លោកប៉ែនចម្រុងគឺដោយសារតែលោកមានវិបត្តិរឿងស្នេហ៍ដោយធ្វើឲ្យលោកខូចចិត្តគិតអ្វីមិនចេញក៏សម្រេចចិត្តរត់ទៅបួសតែម្ដងទៅប៉ុន្តែតាំងពីបែកបាក់ស្នេហាជាមួយតារាសម្ដែងស្រីផុនសូដាលីដែលអ្នកទាំងពីរคล้ายជាប្តីប្រពន្ធនឹងគ្នាដោយមិនបានរៀបការមួយរយៈនិងមិនសល់ទុកកូនស្រីម្នាក់មកនោះដូចជាមិនលឺថាប៉ែនចម្រុងមានស្នេហាថ្មីទៀតនោះឡើយក៏ប៉ុន្តែរឿងពិតគឺម្ចាស់ខ្លួនផ្ទាល់បានលាតត្រដាងតាមរយៈការជួបសម្ភាសជាមួយលោកតាន់កំសួរដែលបានស្គាល់ស្កាត់ទៅជួបលោកប៉ែនចម្រុងដល់វត្តព្រះគោព្រះកែវដោយលោកតាន់កំសួរបានសួរចំចំពាក់ព័ន្ធនឹងការត្រៀមបួសរបស់លោកប៉ែនចម្រុងនោះដែលពិធីករប៉ែនចម្រុងក៏បានបកស្រាយដូចនេះថាជាការពិតដែលខ្ញុំចង់បួសប៉ុន្តែមិនមែនបួសរឿងខូចស្នេហ៍ដូចពាក្យចចាមអារាមនោះទេពោលគឺខ្ញុំបួសដើម្បីសងគុណឪពុកម្ដាយអូបាទគឺគាត់បួសសងគុណឪពុកម្ដាយទេមិនមែនបួសរឿងស្នេហ៍ទេបាទនេះបង្ហាញឲ្យឃើញថាតារារូបសង្ហាប៉ែនចម្រុងបានត្រៀមខ្លួនបំពេញកាតព្វកិច្ចជាកូនប្រុសដោយជ្រើសរើសវិធីសងគុណឪពុកម្ដាយតាមរយៈការបួសរៀនតាមផ្លូវព្រះពុទ្ធសាសនាដែលតាមទំនៀមទម្លាប់បុរាណក្នុងមួយជាតិកូនប្រុសត្រូវតែបំពេញនៅកាតព្វកិច្ចមួយនេះគ្រប់គ្រប់គ្នាបាទនេះជាព័ត៌មានឯកពពណ៍នឹងគាត់បាទគឺគាត់សាងភ្នួរដើម្បីសងគុណឪពុកម្ដាយទេមិនមែនសាងភ្នួរដោយសាររឿងស្នេហ៍ទេបាទនេះវីដេអូបាទហើយខ្ញុំមិនសុំមិនបង្ហាញទេបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយព័ត៌មាននេះខ្ញុំសូមបាទសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសូមជម្រាបលា